នៅរសៀលថ្ងៃម្សិលមិញនេះក៏មានពិធីប្រកាសចូលកាន់តំណែងប្រធានក្រុមប្រឹក្សាសហជីពជាតិកម្ពុជាអាណត្តិទី6ឆ្នាំ2020-2021អាណត្តិទី6របស់ក្រុមប្រឹក្សាសហជីពជាតិកម្ពុជាសម្រាប់ឆ្នាំ2020-2021នេះត្រូវបានផ្ទេរពីលោកយឹងឈុនប្រធានក្រុមប្រឹក្សាសហជីពជាតិកម្ពុជាអាណត្តិទី5ជូនលោកតុលផាន់មឿងប្រធានក្រុមប្រឹក្សាសហជីពជាតិកម្ពុជាអាណត្តិថ្មី2020-2021ពិធីប្រកាសចូលកាន់តំណែងពីម្សិលមិញនេះក្រោមវត្តមានអេដាមលីសុធាអនុរដ្ឋលេខាធិការតំណាងអេដាមបណ្ឌិតឥតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងម្ដងម្ដាលវិជ្ជាជីវៈលោកបានកត់សម្គាល់ដែលថាមកដល់ពេលនេះទោះបីសមាជិកសហជីពរបស់ក្រុមប្រឹក្សាសហជីពជាតិកម្ពុជាមានរហូតដល់ទៅជាង700,000នាក់ប៉ុន្តែសមាជិកបកមានត្រឹមតែជាង200,000នាក់ដែលចំនួននេះនៅមានតិចនៅឡើយក៏បីត្រូវបន្តការកសាងសមាជិកឲ្យបានច្រើនថែមទៀតអាដាមលីសុធាអះអាងថាគោលដៅចម្បងនៃការចង់បានរបស់ថ្នាក់ដឹកនាំបកក៏ដូចជារាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំក្រសួងគឺជំរុញការកសាងសមាជិកបកចេញពីសមាជិកសហជីពជាតិកម្ពុជាឲ្យបានច្រើនដើម្បីរក្សាសុខសន្តិភាពស្ថិរភាពនិងសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងការអភិវឌ្ឍដោយចីរភាពអៃដាមបានគូបញ្ជាក់ដែរថាការសម្រេចចិត្តខុសរបស់អ្នកនយោបាយអ្នកដែលស្លាប់គឺប្រជាជនហើយការបដិញ្ញាចិត្តរបស់សម្ដេចនាយកនយោបាយរដ្ឋមន្ត្រីទោះក្នុងតម្លៃណាក៏ដោយគឺត្រូវរក្សាសុខសន្តិភាពឲ្យខានតែបានព្រោះថាបើគ្មានសុខសន្តិភាពនឹងការអភិវឌ្ឍគឺប្រកាសជាពុំអាចកើតមានឡើយជាពិសេសបាននឹងកំពុងតែទប់ស្កាត់បដិវត្តពណ៌ដែលងាយនឹងជ្រៀតចូលបំផុតនៅក្នុងស្រទាប់បងប្អូនជាកម្មករកម្មការិនីអៃដាមបានបន្តថាបើមានការខុសឆ្គងអ្វីយើងត្រូវជជែកគ្នារកដំណោះស្រាយរួមគ្នាធ្វើយ៉ាងណាឲ្យមានសាមគ្គីភាពគ្នាដើម្បីភាពសុខដុមរមនានៃប្រជាជាតិយើងជាក់ស្ដែងសមិទ្ធផលដែលយើងបានឃើញសពថ្ងៃនេះគឺកើតឡើងដោយសារតែនយោបាយត្រឹមត្រូវនិងការបដិញ្ញាចិត្តរបស់សម្ដេចនាយករដ្ឋមន្ត្រីទើបយើងមានសុខសន្តិភាពនិងមានការអភិវឌ្ឍអៃដាមក៏បានផ្ដាំផ្ញើឲ្យពង្រឹងការយល់ដឹងអំពីច្បាប់សហជីពដល់កម្មករនិយោជិតឲ្យបានទូលំទូលាយត្រូវមើលពីផលប្រយោជន៍របស់កម្មករជាធំជាពិសេសលក្ខខណ្ឌការងាររបស់ច្បាប់ថ្មីៗដែលក្រសួងការងារបានផ្សព្វផ្សាយរួចហើយហើយត្រូវខិតខំពង្រីកសមាជិកបន្ថែមទៀតព្រះមត្តរទស្សនិកជនអរគុណលោកអ្នកសម្រាប់ការតាមដានទស្សនានៅព័ត៌មានសំខាន់ជាច្រើនពីកម្មវិធី BTV ថ្ងៃនេះសូមបន្តតាមដានទស្សនានៅកម្មវិធីផ្សាយដែលមានជាបន្តបន្តទៀតពី BTV នៅពេលបន្តិចទៀតនេះគណៈនេះយើងខ្ញុំទាំងពីរអ្នករួមជាមួយនឹងក្រុមការងារទាំងអស់សូមអរគុណនិងសូមគោរពលា